រុស្ស៊ីអ៊ុយក្រែនកំពុងតែវាយប្រហារពិភពលោកទាំងមូលវាសឹងតែស្មើនឹងសង្គ្រាមលោកលើកទី3ហើយបើនិយាយពីបញ្ហាសេដ្ឋកិច្ចវាស្មើសង្គ្រាមលោកទី3ផលប៉ះពាល់វាធំធេងពេកឥឡូវគ្រប់ប្រទេសទាំងអស់ឯងថ្ងៃណាក៏ថ្ងៃតម្លាក់ណាស់តម្លាក់កាប់ជាកតែសេដ្ឋកិច្ចធ្លាក់អស់ហើយ អតិផរណានៅអាមេរិកក្រៃនៅអឺរ៉ុបក្រៃអតិផរណានៅក្នុងតំបន់របស់យើងក្រៃគឺមានការកើតឡើងចំណុចនេះហើយគឺជាចំណុចដែលយើងអំពាវនាវរួមចំណែករួមអំពាវនាវឲ្យមានការសម្រុះសម្រួលដើម្បីបញ្ចប់សង្គ្រាមនៅទីនោះឲ្យបានឆាប់យើងគ្រប់គ្រងដល់ទួនាទីរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិ ដែលចង់ធ្វើការសម្រុះសម្រួលរវាងម្ខាងគឺទីក្រុងមូគូម្ខាងនិងទីក្រុងគៀវយើងគ្រប់គ្រងតរកការស្វែងរកដំណោះស្រាយមិនអាចយកសង្គ្រាមទៅបញ្ចប់សង្គ្រាមបានទេរុស្ស៊ីក៏មិនអាចនឹងកំទេចអ៊ុយក្រែនបានអ៊ុយក្រែនក៏មិនអាចកំទេចរុស្ស៊ីបានដូច្នេះវិធីចុងក្រោយគឺមានតែចរចាសន្តិភាពតែប៉ុណ្ណោះនេះជាការបញ្ជាក់នៅផលប៉ះពាល់ ផលប៉ះពាល់ដែលកើតចេញមកពីសង្គ្រាមទោះបីកើតនៅឆ្ងាយពីប្រទេសយើងអឺរ៉ុបមើលចូលដល់10,000គីឡូឬហើយណាស់7-8,000គីឡូដែរពីនឹងទៅរុស្ស៊ីនិងអ៊ុយក្រែនប៉ុន្តែផលប៉ះពាល់របស់វាធំណាស់ជាពិសេសប្រេងនិងអូស្មាតឥឡូវនេះយើងកំពុងតែចរចាមើល អារឿងតន្តកម្មនេះគឺបញ្ហានឹងវាកើតចេញមកម្សិលមិញឮថារុស្ស៊ីបានចាប់ប្រាប់បិទការផ្គត់ផ្គង់អូស្មាន់ទៅឲ្យប៉ូឡូញដោយសារប៉ូឡូញមិនព្រមទូតជាប្រាក់រូបវ៉ាប៉ូឡូញទៅប៉ូលការីប៉ូឡូញផងប៉ូលការីផង ប៉ុន្តែដូចជាហុងគារីក៏ត្រៀមលុយរូបបើសិនជារុស្ស៊ីហើយអឺរ៉ុបនិយាយថាដល់ឆ្នាំ2027ទើបអាចឈប់ប្រើអ្វីដែលអូស្មាន់របស់រុស្ស៊ីបានចុះបើរុស្ស៊ីបិទពីថ្ងៃស្អែកទៅគិតយ៉ាងម៉េចមិនធ្វើឲ្យអឺរ៉ុបកាប់អូសយកមកដុតចម្អិនអាហារណាអឺរ៉ុប កັບឈើខ្ទេចណាហើយអាលងាគឺលងាដល់ងប់ត្រូវតែកាប់អស់ដុតអាពេលហ្នឹងកាប់ព្រៃកាប់អីខ្ទេចទីអញ្ចឹងបានបញ្ហានេះវាមិនមែនរឿងតូចតាចទេសម្រាប់ចរន្តសេដ្ឋកិច្ចរបស់លោកសង្វាក់ផ្គត់ផ្គង់លើពិភពលោកគឺជួបការលំបាកឡើងវិញដោយសារបញ្ហាសង្គ្រាមដោយសារបញ្ហាសង្គ្រាម